មកទៀតហើយមកទៀតហើយបងប្អូនអើយជម្រាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាណាថ្ងៃនេះមកពីប្រទេសនំមកកបាទនេះមកពីកាឡូជីដបរោហើយក៏ចង់ថតរំលែកចែកជូនទៅដល់បងប្អូនក៏ដូចជាមិត្តភ័ក្តិក្នុង Facebook TikTok YouTube ទាំងអស់គ្នាផងដែរនេះផ្សារប្រោយើងនេះអូឡូជីទូដល់មុខវត្តប្រោហ្នឹងគឺមានគីឡូពោតលក់ស្ដេចដីលក់អីហ្នឹងហើយក្មាក់ក្លៀនពោតក៏បត់ទៅហើយនេះញាវបាត់មកហើយរត់ទិញពូតគីមកដល់ក៏សួរអ្នកលក់តែបានទៅសួរបាត់អ្នកលក់ទៅណាបាត់រោលសួរគេសួរឯងណាអូអ្នកលក់នួយណានោះនេះលក់ឲ្យតែបត់ជើងអូអ្នកលក់នេះមិនអាយហើយតែបត់ជើងគេមកនេះហៅមកបាទសួរក៏ទៅមិនចកប្រមាណក៏ប្រាប់ទៅមិនចកប្រទេសប៉ុណ្ណោះវិញទិញទៅថោកថោកទេបីជាកូន5ពឿនក៏ផឹកអស់ច្រឡំហូបទាំងអស់គ្នាទៅឆ្ងាញ់ល่ะយកបីជាកូនដាក់ករើសអស់ករើសអាក្តៅក្តៅអយឥឡូវរើសឲ្យខ្ញុំក៏តោទៀតហើយនេះតោស្វាយតោប្រទេសនៅស្វាយមកកលែងទៀតនោះតោហើយនេះបាទហើយក៏ជីនេះមកដល់ស្វាយហើយនេះមកដល់ហើយអាយុអាពូតក៏ឈ្ងុយល่ะជីតាមប្លោណាជួយលំមែនទេឥឡូវមកដល់ស្វាយក៏ជីអូថតឲ្យមើលតិចទៀតទោះមុនទៅដល់ប្រទេសជួអាផ្សាត់ស្វាយនេះអាខាំងនៅខាងត្បូងផ្សារនៅខាងត្បូងផ្សារគេមានលក់តែទៅពេលថ្ងៃគេមិនសូមមានលក់ប្រមាណទេនេះបើជួនេះក៏មានប៉ៅស៊ីច្រើនណាណាឈឺសកាត់ក៏មុតនេះហើយទិញថ្នាំទិញអីនោះហើយគួងាគួងេតយើងនេះកលែងលក់កង់ជីទៅតង់ត្រង់ទៅទៀតហើយនេះទៅហើយទៅដល់ផ្សារខាងនិយាយទៅខាងត្បូងផ្សារនេះក៏លក់បាយលក់បុកលហុងនេះទៅនេះបុកលហុងចង្អាញ់ហ្នឹងខ្ញុំទិញទៅលហូតហ្នឹងហើយនេះលពុះគូទៅនេះណាទៅទៀតនេះសាច់គូអីទៅនេះព្រៀតច្រើនណាអីទៅថ្ងៃនេះបើថាពីល្ងាចហូមនុស្សច្រើនណាជីសទេពេញផ្លូវហ្នឹងឯងហើយនេះក៏លែងលក់ក្បាលជ្រូកត្រេះមួយទៀតតែប្រទេសគេពងអាំងនេះនៅឆ្វេងដៃនេះអូក៏ធ្វើឆ្ងាញ់ណាទៅជីលក់ក៏ឆ្ងាញ់មែនទេណាបងប្អូននិយាយមានហើយគាត់នេះផ្លែឈើខាងស្ដាំដៃនេះទៅមុខទៀតហើយនេះទៅមុខទៀតក៏មានលក់ច្រើនណាយើងសាថ្មីលោច្រើនណាទីចេះលក់កដោបហើយលក់លេះហាលទៅទៀតហើយទៅប្រទេសហើយនេះទៅប្រទេសហើយនេះឥឡូវក៏មករកប្រទេសជិបនេះនេះដល់ទីហើយយ៉ាទុកមុខមួយក៏អើយឈិកអាយយបាយបាយបងប្អូនទាំងអស់គ្នាបាយបាយ